ហើយហេតុអីបានជាយកបងស្រីខ្ញុំទៅអញ្ចឹងបងប្អូនល្អណាស់ឯងស្អាតណាស់សុភាពណាស់មិនក៏ជួបរឿងបែបនេះដោយសារតែជំងឺគ្រុនពោះវៀនបានធ្វើឲ្យនារីដ៏ស្រស់ស្អាតម្នាក់បាត់បង់ជីវិតទាំងវ័យក្មេងដែលធ្វើឲ្យសាច់ញាតិក្រុមគ្រួសារជាពិសេសស្វាមីរួមទាំងឪពុកម្ដាយពិបាកទទួលយកខ្លាំងណាស់ដែលត្រូវឃ្លាតឆ្ងាយពីភរិយានិងកូនស្រីជាទីស្រឡាញ់លឿនបែបនេះ បន្ទាប់ពីទទួលដំណឹងថាមិត្តភក្តិបានឃ្លាតឆ្ងាយពីរឿងរហូតហើយនោះនារីម្នាក់បានរំលឹកសារសោកស្ដាយស្រណោះនៅលើគណនី Facebook ឈ្មោះថាស្រីលាក់លួនក៏បានទៅសេររៀបរាប់ឲ្យដឹងថាហេតុអីបានជាយកប្អូនខ្ញុំទៅអញ្ចឹងទីអើយក្រោកមកវិញកើតជាតិណាណាកុំឲ្យអាយុខ្លីដូចជាតិនេះបងប្អូនល្អអើយឯងស្អាតណាស់សុភាពណាស់មិនបានជួបរឿងបែបនេះវិញ ថាដែលលេងជុំគ្នាអីកាតិកាចិត្តទទួលសញ្ញាបត្រទៅហើយមិនទៅអញ្ចឹងឯងស្អាតណាស់មួយឆ្នាំសោះបាត់បង់មនុស្សស្រឡាញ់ដល់ទៅពីអ្នកតាអើយចៅតាវាទៅមើលថែតាហើយក្រោយពីបានឃើញការបង្ហោះសារបែបនេះហើយធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនមានការអាណិតអាសូរក៏ដូចជាបង្ហោះសារចូលរួមរំលែកទុកដល់ក្រុមគ្រួសារនារីរងគ្រោះខាងលើផងដែរបាទប្រិមិត្តនេះគេតាក់ទងនឹង កាតិកាបាទប្អូនស្រីនៅវ័យក្មេងដោយសារតែជំងឺគ្រុនពោះវៀនបានឆក់យកអាយុជីវិតបាទគួរឲ្យសោកស្ដាយមែនតើហើយខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យមានអ្នកខាន់ប្អូនស្រីទៅកាន់សុគតិភពកំបីខាងក្រៅអរគុណប្រិមិត្តចូលបច្ចុប្បន្ននៃអត្ថបទនេះ